បាទសូមស្វាគមន៍អស់លោកលោកស្រីអ្នកនាងកញ្ញាទាំងអស់ដែលបានចូលមកកាន់ឆាណែលប៊ីញូថ្ងៃនេះអេដមីនសូមលើកឡើងនៅរឿងរ៉ាវថ្មីមួយទៀតដែលតាក់ទងទៅនឹងបុរសម្នាក់បានទម្លាយថាប៉ូលីសចោទថាឡានរបស់គាត់នឹងគឺឯកសារក្លែងក្លាយហើយបានផាកពីនៃចំនួន135ដុល្លារតាមរយៈ នាងខ្ញុំជាម្ចាស់ឡានមានការមិនពេញចិត្តជាខ្លាំងកាលពីថ្ងៃទី20ខែមីនាឆ្នាំ2023បងប្រុសរបស់ខ្ញុំបានខ្ចីឡានពីខ្ញុំទៅភ្នំពេញលុះធ្វើដំណើរទៅដល់Stop Tiger សង្កាត់ព្រែកឯងរាជធានីភ្នំពេញមានប៉ូលីសមួយក្រុមបានឃាត់ឡានរបស់នាងខ្ញុំហើយក៏សុំមើលបានបើកបរលុះប៉ូលីសមើលរួចហើយគាត់ប្រាប់ថាបងប្រុសនាងខ្ញុំ ថាឡានរបស់នាងខ្ញុំនេះប្រើឯកសារក្លែងក្លាយទី1គឺឈៀកទី2ស្លាកលេខទី3លត្តបត្រទី4គឺពន្ធប្រចាំឆ្នាំសុទ្ធតែក្លែងក្លាយទាំងអស់ហើយបានបង្គាប់ឲ្យបងប្រុសរបស់ខ្ញុំប្រគល់ប្រាក់1000ដុល្លារឲ្យទៅគាត់ទើបគាត់ឲ្យរថយន្តមកវិញបងប្រុសនាងខ្ញុំសុំឲ្យគាត់ 50,000 ខាងប៉ូលីសក៏បានទារប្រាក់135ដុល្លារពីបងប្រុសនាងខ្ញុំដោយសារតែបងប្រុសខ្ញុំគាត់ប្រញាប់ទៅធ្វើបុណ្យគាត់ក៏ព្រមឲ្យហើយពេលនេះក្រុមប៉ូលីសក៏បានប្រាប់បងប្រុសខ្ញុំថាហាមបង្ហោះរូបតាមបណ្ដាញសង្គមនាងខ្ញុំសុំសួរទៅលោកប៉ូលីសវិញថាសំអាងទៅលើអ្វីដែលថារថយន្តនាងខ្ញុំប្រើឯកសារក្លែងក្លាយ ហើយយកលុយ135ដុល្លារដែលយកពីបងប្រុសខ្ញុំផាកពីនៃទៅលើបាត់អ្វីបើគ្មានបាត់ល្មើសទេសូមប្រគល់លុយ135ដុល្លារឲ្យមកខ្ញុំវិញបើមិនចង់វែងឆ្ងាយទៅមុខទៀតដែលមានលេខទូរស័ព្ទ 02 8736 71 78 99 ផងដែរហើយប្រភពនេះគឺបានមកពី បាទ Facebook ដែលមានឈ្មោះថាបងតិចអញ្ចឹងរឿងរ៉ាវទាំងនេះមិនដឹងថាជាយ៉ាងណាយ៉ាងណៃនោះទេមានតែបងប្អូនទាំងអស់គ្នាជួយវិនិច្ឆ័យមើលថាតើឯកសារដែលនៅក្នុងរូបភាពនេះគឺជាឯកសារពិតប្រាកដឬក៏ឯកសារក្លែងក្លាយដោយដែលបងប្អូនប៉ូលីសបានប្រាប់ទៅខាងអ្នកបើកបររថយន្តអញ្ចឹងតែបើអេដមីនមើលទៅដូចជាឯកសារពិតប្រាកដដែរតែមិនដឹងជាយ៉ាងណាទេ សូមបងប្អូនជួយពិចារណាទាំងអស់គ្នាខណៈពេលនេះអេដមីនក៏សូមអរគុណនិងសូមជម្រាបលា